សរុបមកនៅក្នុងការឲ្យទានមាន4យ៉ាងទី1ចេតនាទានណាគឺសំដៅលើចេតនាចេតសិកប្រកបក្នុងមហាកុសលចិត្តដែលជាហេតុនៃការឲ្យទានអញ្ចឹងគឺសំដៅលើតួចេតនាប្រកបក្នុងមហាកុសលគឺចេតនានឹងតាំងចិត្តក្នុងការឲ្យអញ្ចឹងក្នុងទីនេះគឺយកលោកយកចេតនាចេតសិកនឹងម្យ៉ាងវាអាស្រ័យលើការតាំងចិត្តអានឹងយកចេតនាទៅទី2វត្ថុទានគឺសំដៅលើបច្ច័យ4ដែលជាតិយធម៌ញោមឯមុនក៏សួររួមចាស់តិយធម៌និងតិយទានហ្នឹងខ្លះគេនិយាយតិយធម៌ខ្លះគេនិយាយតិយទាននិយាយថាម៉េចតែមិនដូចតែគ្នាទេពាក្យថាតិយៈហ្នឹងប្រែថាក៏បីឲ្យឬក៏ឲ្យតិយធម៌ហ្នឹងមានន័យថាសំដៅលើបច្ច័យ4ដែលក៏បីឲ្យយើងយកវត្ថុហ្នឹងទៅឲ្យអ្នកណាវត្ថុហ្នឹងឯងឈ្មោះថាតិយធម៌ប៉ុន្តែពាក្យតិយទានហ្នឹងមិនសូវមានប្រាទេក្នុងធម៌លោកប្រាតែតិយធម៌ពីព្រោះតិយៈហ្នឹងប្រែតែឲ្យទៅហើយទានអ្នកក៏ឲ្យដែរកុំឲ្យវាជន់គ្នាពីទៅជាដបលពាក្យហ្នឹងអញ្ចឹងយើងគួរប្រាតិយធម៌អញ្ចឹងទៅត្រឡប់ខ្មែរយើងច្រើនប្រើពាក្យជន់គ្នាម្ចាស់គ្រូណាឲ្យឲ្យទានទៀតឲ្យហ្នឹងក៏ទានទានហ្នឹងក៏ឲ្យគ្នាបានមិនដែរគាត់ថាវាជន់ពាក្យហ្នឹងអញ្ចឹងយើងប្រាតិយធម៌ទៅវិញល្អជាងណាដែលលើបច្ច័យ4ហ្នឹងឯងដែលក៏បីឲ្យនោះដល់ទី3អាលោកៈទានគឺអាលោកៈចេតសិកដែលប្រកបជាមួយចេតនាចេតសិកដែលជាហេតុនៃការឲ្យទានអញ្ចឹងក្នុងអង្គធម៌ទីកន្លែងទី3នេះអង្គធម៌យកអាលោកៈវិញព្រោះអ្នកដែលឲ្យទានបានតើចិត្តហ្នឹងមិនជាប់ជំពាក់ជាប់ពាក់ហួងហែងច្រើនធ្វើទានកាតែសំណាញ់ច្រើនហ្នឹងអញ្ចឹងតើតែដោះចិត្តឲ្យជាប់ហួងហែងក្នុងទ្រព្យសម្បត្តិហ្នឹងអញ្ចឹងទៅនៅក្នុងគណៈដែលឲ្យហ្នឹងគឺអត់ជាប់អីហើយនៅក្នុងអលោភៈហ្នឹងក៏មិនមែនកើតតែអលោភៈតែឯងទេក៏មានទួចេតនាចេតសិកអីផ្សេងផ្សេងកើតឡើងទីដែរចេតនាកងដើម្បីឲ្យហើយក៏លះណាចិត្តសំណាញ់ហ្នឹងព្រះលោភៈហ្នឹងក៏ឲ្យទានទៅអញ្ចឹងយកអលោភៈជាបឋមប្រធានក្នុងអង្គធម៌នៃការធ្វើទានហើយដល់ទី4វិរតិទានគឺវិរតិចេតសិក3ដែលមានការវាចាទុច្ចរិតដែលមានការវាចាទុច្ចរិតដែលជាហេតុឲ្យសត្វទាំងឡាយមិនមានសេចក្តីភ័យកើតឡើងជាអភយទានទាំងដែលជាខាងក្នុងនិងខាងក្រៅមានន័យថាញោមអ្នករក្សាសិលអ្នករក្សាសិលទាំងឡាយហ្នឹងក៏ឈ្មោះថាជាការឲ្យទានដែរនៅសិក្ខាបទទី1ក្នុងបាណាតិបាតហ្នឹងណាញោមក៏ឈ្មោះថាឲ្យទានដែរតែទាននោះឈ្មោះថាអភ័យទានគឺសំដៅយកវិរតិចេតសិកទាំង3ហ្នឹងតែម្ដងក្នុងអកុសលកម្មបទ10វិរតិ3ហ្នឹងសមាវិចារវិជាវិជ័យទុច្ចរិត4សមាកម្មន្តៈវិជានៅក្នុងកាយកម្ម3សមាអាជីវៈបើនៅក្នុងនោះអត់មាននៅក្នុងមโนកម្មតែចូលនៅក្នុងពួកកម្មបត្តិបាន7សិក្ខាបទដែលយើងរាប់ហ្នឹងអញ្ចឹងយើងរាប់ទៅបាននៅក្នុងពពួកនៃសិល5ដែលញាតញោមរក្សាហ្នឹង
ឈ្មោះថាជាអភ័យទានចូលនៅក្នុងពួកទាននឹងដែរណាវិរតិចេតនាក្នុងការវាចាមិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងការមិនពោលពាក្យកុហកអីទាំងអស់ហ្នឹងហ្នឹងអានឹងចូលនៅក្នុងពួកទានដូចនេះថាវិរតិទានគឺវាចាទុច្ចរិតទាំងខាងក្នុងនិងខាងក្រៅពាក្យថាខាងក្នុងនិងខាងក្រៅហ្នឹងគឺសំដៅទៅលើតួចិត្តអយភ័យខាងក្នុងតួអយភ័យខាងក្នុងនាំឲ្យវត្ថុខាងក្រៅហ្នឹងសង្គ្រោះបានឲ្យវត្ថុខាងក្រៅហ្នឹងបានសេចក្តីសុខបានខាងក្រៅហ្នឹងគឺអីបុគ្គលតីសត្វតីដែលយើងអយភ័យហ្នឹងឧទាហរណ៍ដោយយើងជិះឡានតាមផ្លូវឃើញឡានសរ៉ែនដែលគេស្រែកឡានគេហៅអីឡានដឹកបន្លំអាបន្លំអាបន្លំឡានសង្គ្រោះបន្ទាន់ទៀតអាបន្លំហ្នឹងស្រែកទៅយើងក៏ជិះឡានតាមផ្លូវហ្នឹងយើងក៏ញែកផ្លូវដោយគិតថាឥឡូវហ្នឹងគេត្រូវការជីវិតឯស្ត្រីមានផ្ទៃពោះឬក៏អាចជំងឺធ្ងន់ត្រូវវះកាត់ជាបន្ទាន់ហ្នឹងហើយយើងក៏ញែកផ្លូវអីគេទៅក្នុងពេលហ្នឹងក៏ឈ្មោះតែទៀនដែរទៀនហ្នឹងអត់អស់លុយមានពីរដែលអស់លុយគឺធម្មទៀននិងអមិសទៀនឲ្យតែមិនអស់លុយហើយជាទៀនដែលព្រះអង្គទសារជាអមិសទៀនទៅទៀតគឺការឲ្យអភ័យចឹងគឺអនុគ្រោះដល់សត្វខាងក្រៅខ្លួនយើងហ្នឹងឲ្យបានសេចក្តីសុខផងដែរដែលតាមមេត្តាចិត្តឬក៏វិន្ទិចេតនាហ្នឹងអញ្ចឹងចឹងគឺបានចាប់4ចំណុចទៀតហើយចឹងចូលរួមចំណែកក្នុងសិលហ្នឹងក្នុងទានហ្នឹងទាំងអស់តើតើរឿងទានហ្នឹងក៏មានព្រះអង្គសម្ដែងពីព្រៀបជាមួយនឹងអ្នកស្រែព្រះអង្គសម្ដែងពីរឿយរឿយ6យ៉ាងណាព្រៀបជាមួយនឹងអ្នកធ្វើស្រែហើយនឹងអ្នកធ្វើទៀនព្រះអង្គសម្ដែងថាភ្លៀងបង្អោយចុះនៃរឿយរឿយ16ហ្នឹងភ្លៀងបង្អោយចុះគឺបង្អល់ចុះរឿយរឿយជនទាំងឡាយព្រោះពូជក៏រឿយរឿយអ្នកភួររស់រឿយទាំងឡាយជួរោះស្រែក៏រឿយរឿយដែរពេលដែលជួរោះរឿយរឿយបានផលស្រូវមកកាន់ដែនក៏រឿយរឿយដែរពេលដែលបានស្រូវមកកាន់ដែនរឿយរឿយហើយសមោមទាំងឡាយគឺអ្នកសោមទាំងឡាយហ្នឹងក៏មកសោមរឿយរឿយដែរព្រោះយើងមានរបស់ដែលត្រូវឲ្យគឺស្រូវអង្ករហ្នឹងអ្នកសមោមសោមរឿយរឿយម្ចាស់ទៀនក៏រមែងឲ្យរឿយរឿយដែរម្ចាស់ទៀនទាំងឡាយឲ្យរឿយរឿយហើយរមែងទៅកាន់ឋានសួគ៌ក៏រឿយរឿយដែរនឹងប្រៀបជាមួយនឹងការធ្វើស្រែដែលអ្នកស្រែត្រូវការទឹកភ្លៀងជាងបានភ្លៀងមកក៏រមែងបានផលស្រូវល្អទៅហើយបានផលស្រូវហើយក៏បានហ្នឹងផលស្រូវហ្នឹងគឺបានមកពីពូជដែលយើងបានដោះបណ្ដាំនៅក្នុងស្រែហ្នឹងហើយដល់លទ្ធផលក៏ទៅកើតនៅក្នុងឋានសួគ៌សុគតិក៏រួចរួចដែរហើយ
មានចាត់របៀបនឹងផ្សេងទៀតដែរអាទី9ហ្នឹងពេលដែលការឋានសួគ៌រួយរួយហើយព្រះអង្គចំណែងអំពីការឬទឹកដោះគោអ្នកឬទឹកដោះគោហ្នឹងក៏ឬតទាំងឡាយឬតរួយរួយទៅកូនគោក៏ចូលទៅទៅរកមេគោហ្នឹងរួយរួយដែរព្រោះមានទឹកដោះហ្នឹងហើយអ្នកល្ងងខ្លៅក៏លំបាករួយរួយដែរព្រោះតែអវិជ្ជារបស់ខ្លួនហ្នឹងក៏ធ្វើឲ្យជីវិតលំបាកព្រោះតែអវិជ្ជាអ្នកល្ងងខ្លៅញាប់ញ័រក៏រឿយរឿយដែរភ័យតក់ស្លុតហើយដល់អ្នកល្ងងខ្លៅហ្នឹងញាប់ញ័រហើយអ្នកល្ងងខ្លៅហ្នឹងក៏តែងទៅកាន់គួររឿយរឿយណាទៅកាន់គួរឬទៅកាន់កំណែក្នុងសង្សារវដ្តហ្នឹងរឿយរឿយទៅតាមហ្នឹងពីព្រោះតែអវិជ្ជាអញ្ចឹងល្ងងនេះជាឈ្មោះនៃអវិជ្ជាដែលមិនបានឃើញនៅសច្ចធម៌អញ្ចឹងក៏ទៅកាត់នឹងគួររឿយរឿយហើយអ្នកល្ងងខ្លៅហ្នឹងអាកាត់នឹងគួរហើយល្ងងខ្លៅហ្នឹងក៏កាត់រឿយរឿយទៀតដែរមិនតែនៅក្នុងគួរហ្នឹងប៉ុណ្ណឹងទេគឺសង្សារវដ្តពីជាតិមួយទៅជាតិមួយហ្នឹងកំណើតកម្មតកាតទៀតទៅមុខទៀតព្រោះតែល្ងងបន្តទៀតទៅពេលដែលកាត់នឹងសង្សារវដ្តតទៅទៀតណាស្លាប់តទៅទៀតក៏រឿយរឿយដែរតែកាលណាមានការកាត់មានសក្តីស្លាប់ជាធម្មតាកើតនឹងស្លាប់ជាគូនឹងគ្នាដោយព្រះអាទិត្យរះហើយនឹងលិចទៅវិញអញ្ចឹងតែមានរះមានលិចណាជីវិតមានកើតមានស្លាប់ហើយបើល្ងងខ្លៅស្លាប់រឿយរឿយហើយក៏ទៅកាន់ទីស្មោសានក៏រឿយរឿយដែរស្មោសានហ្នឹងគឺព្រៃដាក់ខ្មោចគេតែងនាំយកទៅកាន់ទីដាក់ខ្មោចដាក់សាកសពអររឿយរឿយដែរហ្នឹងនៅលើផែនដីនេះរកកន្លែងដែលមិនធ្លាប់បញ្ចុះសាកសពយើងគឺពិបាករកនេះកប់ស្លាប់លើផែនដីហ្នឹងគឺជាច្រើនណាស់មហាហ្នឹងហ្នឹងព្រោះតែអវិជ្ជាជាកម្បាំងអឺ